There's a story about three blind person who want to know what elephant is. So finally they have the opportunity, and the first blind person touches the nose of the elephant. The second person touches the leg, and the third person play with the tails. មានរឿងនិទានមួយដែលនិយាយពីបរិសុទ្ធពិការភ្នែក3នាក់ដែលចង់ស្គាល់សត្វដំរីនាពេលនោះពួកគាត់មានឱកាសបានមកស្គាល់សត្វដំរីបរិសុទ្ធពិការភ្នែកទី1បានស្ទាបប្រម៉ោយបរិសុទ្ធទី2ស្ទាបជើងនិងបរិសុទ្ធទី3ស្ទាបកន្ទុយតាមផ្លូវត្រឡប់ទៅផ្ទះវិញយើងមានអ្នកជំនាញខាងសត្វដំរីដ៏រីករាយ3នាក់អ្នកជំនាញខាងសត្វដំរីទី1បាននិយាយថាតើនរណាអាចនឹងនឹកស្មានថាសត្វដំរីដូចជាសត្វពស់មួយដ៏ធំដែលមានរន្ធនៅខាងចុងនោះបុរសទី2និយាយថាទេឯងនិយាយខុសហើយសត្វដំរីដូចជាដើមដូងមួយដើមអញ្ចឹងបុរសទី3ចាប់ផ្ដើមខឹងហើយនិយាយថាយើងពិតជាខាតបង់ប្រាក់កាសនិងពេលវេលាហើយនរណាថាសត្វដំរីដូចជាដើមដូងដូចជាសត្វពស់ណែប្រាប់អ្នកឯងទៅចុះថាសត្វដំរីដូចជាខ្សែមួយកន្ទុយដែលមានសំណុំសក់នៅខាងចុងហើយវាមានក្លិនស្អុយទៀតបុរសពិការភ្នែកទី1និយាយតបវិញថាទេខ្ញុំត្រូវអ្នកឯងខុសហើយអ្នកទី2និងទី3ក៏និយាយបែបនេះទៅកាន់គ្នាទៅវិញទៅមកដែរចំនួនបែបនេះចេះតែបន្តមុនដំបូងពួកគេស្រែកដាក់គ្នាបន្ទាប់មកពួកគេក៏ចាប់ផ្ដើមវាយគ្នាជាមួយនឹងឈើច្រត់រាវផ្លូវរបស់ពួកគេឥឡូវនេះមិនល្អពីពេលមុនខ្លាចជាសត្រូវដ៏អាក្រក់ជីវិតមានពេលខ្លះដូចជារឿងនិទាននេះដែរទំនាស់ដែលយើងមានជាមួយនឹងនរណាម្នាក់វាមិនមែនជាទំនាស់ពិតប្រាកដឬជាបញ្ហាធំដុំនោះទេបើនិយាយទៅទំនាស់ភាគច្រើនគឺជាទំនាស់តាក់ទងជាមួយនឹងការយល់ឃើញរបស់យើងនេះឯងដូច្នេះទំនាស់នៅក្នុងការយល់ឃើញនេះគឺតាក់ទងនឹងរូបរបស់យើងផ្ទាល់ទំនាស់ជាមួយមនុស្សដទៃទំនាស់ជាមួយនឹងភពផែនដីហើយទំនាស់ទាំងអស់នេះបង្កើតនូវក្តីឈឺចាប់ជាច្រើន So it is not surprising that when the Lord Buddha taught us about the 8 noble paths to success and happiness, the number one is the right perception. ដូច្នេះមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលទេនេះពេលដែលព្រះពុទ្ធបានបង្រៀនដល់យើងនៅអរិយមគ្គមានអង្គ8វិធីប្រសើរប្រកបដោយអង្គ8យ៉ាងសម្រាប់ផ្លូវទៅកាន់ជោគជ័យនិងសុភមង្គលហើយមាគ៌ាទី1គឺសមាធិការយល់ឃើញត្រូវពីព្រោះថាបើការយល់ឃើញរបស់យើងមិនត្រឹមត្រូវសកម្មភាពរបស់យើងក៏មិនត្រឹមត្រូវការនិយាយស្ដីរបស់យើងការប្រស្រ័យទាក់ទងរបស់យើងក៏មិនត្រឹមត្រូវដែរហើយនៅទីបញ្ចប់ការចិញ្ចឹមជីវិតរបស់យើងក៏មិនត្រឹមត្រូវដែរដូច្នេះវាមានសារៈសំខាន់ណាស់ដែលយើងត្រូវមានទស្សនគតិត្រូវនោះអ្វីទៅជាទស្សនគតិត្រូវនោះពាក្យមួយទៀតនោះគឺការយល់ដឹងនេះឯងនោះគឺជាអ្វីដែលយើងសម្លឹងទៅក្នុងពិភពលោកហើយព្យាយាមយល់ពីពិភពលោកនោះដើម្បីឆ្លើយតបទៅវិញយើងទទួលបានព័ត៌មានទាំងឡាយពីមជ្ឈដ្ឋានខាងក្រៅតាមរយៈវិញ្ញាណទាំង5របស់យើងចក្ខុវិញ្ញាណរបស់យើងភ្នែកសោតវិញ្ញាណរបស់យើងត្រចៀកកាយវិញ្ញាណរបស់យើងការប៉ះពាល់ជីវហាវិញ្ញាណអណ្ដាតនិងឃានវិញ្ញាណរបស់យើងច្រមុះប៉ុន្តែយើងក៏ទទួលបាននៅព័ត៌មានទាំងឡាយដោយប្រមូលផ្ដុំវាតាមការរិះគិតរបស់យើងដែរគំនិតក៏ជារបៀបនៃការយល់ដឹងមួយផងដែរការពិតទៅការគិតគឺជារបៀបនៃការយល់ឃើញមួយដ៏មានឥទ្ធិពលបំផុតប៉ុន្តែនៅមានចំណុចមួយទៀតដែលមនុស្សភាគច្រើនមិនដែលគិតដល់នាពេលដែលយើងនិយាយពីទស្សនគតិត្រូវនោះគឺវេទនាអារម្មណ៍របស់យើងនឹងកើតចេញមកនាពេលដែលយើងប្រមូលផ្ដុំនៅគ្រប់ញាណទាំងឡាយរបស់យើងជាមួយនឹងគំនិតរបស់យើងហើយលទ្ធផលគឺជាមនោសញ្ចេតនាឬវេទនាអារម្មណ៍នេះឯងនោះគឺជាញាណដ៏មានឥទ្ធិពលបំផុតរបស់យើងគឺជារបៀបនៃការប្រមូលឃើញដ៏មានឥទ្ធិពលតាមរយៈវេទនាអារម្មណ៍នេះ In my previous video clips, I said that everything that is good, everything that is harmonious, and everything that are creative come from love. នៅក្នុងការសន្ទនារបស់ខ្ញុំកាលពីលើកមុនខ្ញុំបានលើកឡើងថាអ្វីដែលល្អសុខដុមនិងច្នៃប្រឌិតកើតមកពីសេចក្តីស្រឡាញ់ហើយដែលផ្ទុយទៅវិញក៏ជាការពិតដែរថាអ្វីដែលអាក្រក់ជាបំណែកនិងបំផ្លិចបំផ្លាញកើតមកពីកង្វះនៃសេចក្តីស្រឡាញ់មានរបៀបពីរយ៉ាងនៅក្នុងការមើលឃើញវត្ថុអ្វីមួយតាមរយៈទស្សនៈនៃក្តីស្រឡាញ់និងមួយទៀតតាមរយៈទស្សនៈនៃការភ័យខ្លាចហើយលទ្ធផលដែលទទួលបានពិតជាខុសគ្នាខ្លាំងណាស់បើទោះជាវត្ថុដែលយើងមើលឃើញនោះគឺជាវត្ថុតែមួយក៏ដោយឧទាហរណ៍បើយើងមើលទៅលើស្ថានភាពនៃវិបត្តិបរិស្ថានដែលយើងកំពុងតែប្រឈមសប្តាហ៍នេះយើងអាចមើលដោយផ្ដោតលើទស្សនៈ2តាមរយៈទស្សនៈនៃការភ័យខ្លាចក្នុងការបាត់បង់នៅគុណភាពនៃជីវិតរស់នៅរបស់យើងប្រសិនបើយើងមិនធ្វើអ្វីមួយដើម្បីសង្គ្រោះការបាត់បង់នេះឬតាមរយៈទស្សនៈនៃក្តីស្រឡាញ់ដែលបង្ហាញថាយើងស្រឡាញ់មាតាភពផែនដីរបស់យើង
ហើយយើងត្រូវធ្វើអ្វីដើម្បីព្យាបាលនិងលួងលោមផែនដីដែលជាមាតារបស់យើងឲ្យស្រាក់ទុកម្ដងទៀត One of my favorite movie is Avatar. I think many of you have seen this. It's about life that happened in other planet, you know. រឿងភាពយន្តសំណប់ចិត្តមួយទៀតរបស់ខ្ញុំគឺ Avatar ហើយខ្ញុំគិតថាអ្នកប្រហែលជាធ្លាប់បានទស្សនាហើយរឿងនេះនិយាយពីជីវិតនៅក្នុងភពមួយផ្សេងពីផែនដីដែលក្រុមមនុស្សមានរូបរាងស្រដៀងនឹងរូបយើងរាល់គ្នាហើយអ្វីដែលខ្ញុំពេញចិត្តនោះគឺការស្វាគមន៍គ្នាទៅវិញទៅមករបស់ពួកគេដោយការប្រើពាក្យសាមញ្ញថាខ្ញុំឃើញអ្នកហើយខ្ញុំគិតថានេះជារបៀបស្វាគមន៍ដ៏ប្រសើរបំផុតនាពេលដែលយើងជួបគ្នាដោយនិយាយថាខ្ញុំឃើញអ្នកដោយក្តីស្រឡាញ់ Thank you very much. សូមអរគុណច្រើន